Hello everyone, my name is Sergey. Today I want to tell you about new therapy. We are offered, we present the new therapy with NeuroTrac. This is like new generation sound therapy. We just cooperate with Russian company, Russian doctors. Here in Cambodia, we can meet this. Here in Cambodia, we try to help with for parents with special need kids, with special need children. We try to help. Here we can meet in Cambodia and record EEG. EEG. We are cooperate with Russian doctors. We are record here EEG and send to the Russia. From the Russia, we get back NeuroTrac, the special sound. That special sound can restore of electrical activity brain. In our body we have two systems, empathic and parasympathetic, sympathetic and parasympathetic systems. For with this sound, we try to help the body to connect two systems that they works in balance, they works well. Hello everyone, my name is Anastasia. I'm from Russia and I present NeuroTrac with Alpha Rhythm from Russia. This is program help for brain activity, help for good sleeping, good relax, for learning, for good emotions, and when baby listen 2-3 months, we can see difference and how he help and life is change, baby change, stay another, and it's very help. Thank you. សូមជំរាបសួរមាតាបិតានិងអាណាព្យាបាលដែលបានមានកូនអឺរៀននៅសាលារៀន King Kid ហើយនិង Clinic King Isabel មានការព្យាបាលទៅលើ NeuroTrac អឺខ្ញុំឈ្មោះដុកទ័រត្រីច័ន្ទរ៉ាឌីជំនាញឯកទេសផ្នែកចិត្តសាស្ត្រថ្ងៃនេះខ្ញុំចង់មកលើកពីប្រធានបទទាក់ទងនឹងការប្រើថ្នាំជួយអឺគ្រប់គ្រងទៅលើអាកប្បកិរិយាកុមារនិងបញ្ហារបស់កុមារអឺយើងនៅទីនេះសេវាកម្មខាង King Isabel មានព្យាបាលទាក់ទងទៅលើការព្យាបាលដោយប្រើថ្នាំគ្រប់គ្រងទៅលើអាកប្បកិរិយាភាព stress និងអឺការញ៉ាំអាហារមិនបាន ហើយនិងការគ្រប់គ្រងការគេងរបស់អូនអត់បានអឺការព្យាបាលដោយថ្នាំនេះក៏គ្រាន់ជាប្រភេទដែលវីតាមីនមួយយ៉ាងដែលយើងអឺបង្កើតដោយរុក្ខជាតិផ្កាដោយប្រទេសអង់គ្លេសអឺផលិតនៅអាមេរិកប្រភេទថ្នាំនេះជាប្រភេទថ្នាំយកមកព្យាបាលជួយជំនួយដល់អូនមួយផ្នែកជួយឲ្យអូនគ្រប់គ្រងអាកប្បកិរិយារបស់គាត់បាន នៅក្នុងការចូលអឺរៀនសហការជាមួយគ្រូបានល្អអ្វីដែលមួយទៀតខាង Clinic King Isabel យើងមានព្យាបាលទៅលើ NeuroTrac NeuroTrac នេះគឺយើងព្យាបាលផ្ដោតទៅលើចាប់ ECG ខួរក្បាលរបស់អូនដឹងដើម្បីដឹងពីបញ្ហាប្រព័ន្ធផ្សែផ្សានិងបញ្ហារបស់អូននឹងយកទៅពិនិត្យផ្ទាល់នៅប្រទេសរុស្ស៊ីបន្ទាប់មកគឺលទ្ធផលចេញបានយើងចាប់ផ្ដើមព្យាបាលដោយសំឡេងរំញ័រតាមរយៈស្ដាប់កាសហើយនិង MP3 ចំណែកថ្នាំវិញគឺជាមួយផ្នែកដែលជួយជំរុញបន្ថែមនិងជួយគ្រប់គ្រងអាកប្បកិរិយាអូនដែរកុមារគាត់អាចញ៉ាំមិនបានគេងមិនបានឬក៏គាត់មានសម្ពាធការ stress យ៉ាងខ្លាំងទាក់ទងនឹងសម្ពាធផ្លូវចិត្តឬក៏ stress anxiety depression អីជាដើមហើយ clinic យើងមានសេវាកម្មបន្ថែមនេះដើម្បីជួយកុមារឲ្យគាត់ចូលរៀនបានលឿនជាងមុនអឺចាប់បានជាងមុនហើយរីកចម្រើនច្រើនជាងមុនរយៈការព្យាបាលយើងធ្វើដោយមួយខែម្ដងមួយខែម្ដងទៅលើទាំងថ្នាំទាំងចាប់ NeuroTrac។ តាំងនាមឲ្យខ្ញុំជានាយិកានៅសាលារៀន King Kid និង Clinic King Sabel ដែរតាមបទពិសោធន៍ដែលខ្ញុំផ្ទាល់យើងបាន research យើងបានស្រាវជ្រាវឃើញថាការព្យាបាលសេវាកម្មមួយនេះថ្មីសម្រាប់នៅកម្ពុជាយើងប៉ុន្តែជាបទពិសោធន៍យូរអង្វែងនៅប៉ែកអឺរ៉ុបជាយូរមកហើយការព្យាបាលនេះជួយឲ្យអូនបានរីកចម្រើនលឿនជាងមុនអូនអាចមកជួយខ្លួនឯងឬក៏ប្រក្រតីល្អច្រើនជាងមុននិងអាចចូលរៀនសាលាធម្មតាបានលឿនជាងមុនជាការជួយសម្ផតផ្នែកដែលខ្វះខាតរបស់អូនហើយកុមារពិសេសយើងយឺតយ៉ាវតាក់ទងនឹងស្មារតីតាក់ទងនឹងសតិបញ្ញារបស់ពួកគាត់ជាដើមចាសសូមអរគុណច្រើន។